បាទថ្ងៃនេះខ្ញុំនាំកូនទៅជញ្ជាត់កន្ទេះឡង់នៅខាងនៅឯតពាំងអាក្បែរផ្ទះបាទតិចទៀតនឹងទៅជិតទាំងអស់គ្នាដល់ហើយដល់កន្លែងរកគប់ហើយបាទនាំមកខាងដប់ឃើញហើយមកវិញបានប៉ុណាណែតិចឡាអានណាអានត្រាស់ដបត្រៃអូនេះត្រៃចាក់ដាក់ត្រៃបានហើយមកដល់ផ្ទះហើយគឺបានទៅខប់បានត្រៃពីត្រូវឲ្យច្រើនទៅផ្ទះទៅហើយបាក់បើគឺរមរដាក់បាក់គាត់តាខ្ញុំបំសិលអញមេឃមេឃលខៀវខៀវចឹងចាំអង្គគួរចាំបាក់អញចាំលុយខៀវអញទីចាំថ្ងៃហេតុ
ទេរីបាក់នេះនេះខ្ញុំតាអានេះខ្ញុំតាសអសអឡងពីអឡងពីអាជឿនបាក់នេះអត់ទាំងពីរនេះតែនេះទៅណាតែនេះខ្លាំងតែមិនគ្រោះតែស្អាតហៀងចឹងអឺមានតែចាអាខ្លានោះមានកំភៈនោះមានបាត់ដាក់អាវត្តមានបាត់ទៅថ្ងៃមិនធ្វើថ្ងៃបាត់យើងចឹងអីមានគោពុទ្ធកោញោមមានដាក់ហើយមិនដាក់យោครับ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 I'm gonna make it.